សូមជម្រាបសួរទេសនាកជនលោកនាយនីកំពុងទេសនានៅក្នុងកម្មវិធីព័ត៌មានការងារជម្រាបជូនព័ត៌មានដោយនាងខ្ញុំស៊ូជីងនៅក្នុងកម្មវិធីព័ត៌មានការងារនេះតែងតែលើកឡើងនៅប្រធានប័ត្រឬព័ត៌មានផ្សេងផ្សេងដែលពាក់ព័ន្ធទៅនឹងវិស័យការងារការជម្រាបជូនអំពីបុគ្គលជោគជ័យមួយចំនួនជម្រាបជូនអំពីរបៀបរបបនៃការធ្វើការងារដើម្បីជំរុញឱកាសការងាររបស់លោកអ្នកប្រតិបត្តិដោយរលូនឬក៏ជម្រាបជូនអំពីដំណាំងការងារពីស្ថាប័នរដ្ឋនិងឯកជនជាច្រើនទៀត លនេជទី3សម្រាប់សប្តាហ៍នេះយើងជួបជាមួយនឹងវីកម៉ិនមើលរូបដែលបង្ហាញនៅពីភាពជោគជ័យរបស់ខ្លួននៅក្នុងជីវិតជូនទៅដល់លោកណានាងអាចជាផ្នែកមួយនៃបដិសកជីវិតរបស់លោកអ្នកអាចរៀនសូត្របានពីជីវិតរបស់លោកចា៎គឺយើងមានការជួបរួមពីលោកហងបូរិទ្ធចា៎ជាប្រធានផ្នែកធនធានមនុស្សនៃក្រុមហ៊ុន Utrust Investment ជួបជាមួយនឹងលោកដោយតាតេងជាអ្នកសួរលោកបូរិទ្ធចា៎ អគុណចំពោះការអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះចះលោកបូរ៉ិតគឺជាប្រធានផ្នែកធនធានមនុស្សនៃក្រុមហ៊ុន Youth Trust Investment ចាអញ្ចឹងមុននឹងចូលទៅដល់ការលើកឡើងអំពីដំណើរជីវិតចតាំងពីកុមារភាពរហូតដល់បច្ចុប្បន្នចង់ឲ្យលោកលើកឡើងបន្តិចសិនថាបច្ចុប្បន្ននេះលោកមានទុនណេទីអីមិនបាននិយាយឲ្យប៉ុន្តែចង់ឲ្យលោកលម្អិតបន្ថែមទៀតដល់ការចេញបាទអូខេបច្ចុប្បន្ននេះខ្ញុំបាទឈ្មោះបាទហងបូរ៉ិតគឺជាប្រធានផ្នែកធនធានមនុស្ស នៅក្រុមហ៊ុន Jutra Investment បាទហើយបច្ចុប្បន្ននេះខ្ញុំក៏ជាម្ចាស់ភាគហ៊ុននៃក្រុមហ៊ុន Jutra Investment នេះផងដែរចា៎បាទចា៎ចឹងតើការប្រតិបត្តិទៅនៃការងារនេះយ៉ាងម៉េចដែរបច្ចុប្បន្នអឺគិតថាបច្ចុប្បន្ននេះគឺការងាររបស់យើងគឺយើងធ្វើកាយយ៉ាងរលូនបាទយើងអាចអឺបើខ অপরate ជាមួយនឹងក្រុមហ៊ុនផ្សេងផ្សេងហើយនឹងដៃគូសហការផ្សេងផ្សេងបានយ៉ាងល្អបែបមកដល់ពេលនេះចា៎បាទយើងពីទំហំការងារវិញតើ មានតែនៅរាជធានីភ្នំពេញរកបណ្ដាខេត្តណាខ្លះហើយទុំភូមិមើលទៅគឺធម្មតាកម្រិតណាដែរបណ្ដាមុនដំបងយើងគិតថាយើងចង់ចេញទៅតាមបណ្ដាខេត្តដែរប៉ុន្តែយើងឃើញជាក់ច្បាស់ថានៅក្នុងរាជធានីភ្នំពេញហ្នឹងមានទីផ្សារធំទលាយដូច្នេះយើងផ្ដោតសំខាន់នៅក្នុងរាជធានីភ្នំពេញសិនហើយក៏យើងមានផែនរបស់យើងហ្នឹងទៅតាមបណ្ដាខេត្តផ្សេងៗដូចជាខាងប៉ុយប៉ៃតហើយនឹងដូចជាខេត្តបាត់ដំបងដែរចា៎ គឺតាមធំកាងារនេះគឺធំកាងារមួយធំហើយបើគិតពីទុនមនុស្សក៏បន្តិចដែរមើលទៅបាទច្រើនមកបច្ចុប្បន្ននេះឃើញថានៅក្នុងក្រុមហ៊ុនរបស់យើងមានបុគ្គលិកយើងដល់ទៅ300នាក់ចា៎ ជ <laughs> <Bên thà, cười> ា300អ្នកអញ្ចឹងការគ្រប់គ្រងក៏យើងត្រូវកាត់គូច្រើនហើយក៏មិនមែនបត់ប្រសាមួយថ្ងៃដែលអាចនឹងទៅគ្រប់គ្រងពួកគាត់បានដែរបាទតែត្រូវឃើញថាបុគ្គលិករបស់យើងច្រើនហើយក្នុងនោះយើងក៏ចំណាយពេលវេលាសម្រាប់ធ្វើការ control ជាមួយនឹងពួកគាត់ហើយក៏ដូចជាបដអបដ al ផ្នែកផ្សេងៗព្រោះពួកគាត់ចូលនៅក្នុងវិស័យចောင်းណាត់ត្រប់គឺពួកគាត់ អើតំបងនោះគាត់អាចចេះដូចគ្នាចាចាអញ្ចឹងការងារនេះយើងនឹងរំអិលពេក្រោយទៀតតែចង់ឲ្យលោកលើកឡើងអំពីជីវប្រវត្តិបន្តិចថាពួកមករាភិបតែស្រុកកំណើតនៅខាងណាដែរអឺជាក់ជាក់មែនតែនទៅគឺស្រុកកំណើតរបស់ខ្ញុំនៅខេត្តពោធិ៍សាត់ចាបាទក៏ប៉ុន្តែខ្ញុំរឡងពេលនោះគឺវានិយាយទៅវាវែងឆ្ងាយមែនតែនហើយប៉ុន្តែខ្ញុំសង្ខេបថ្ងៃនេះបាទហើយគិតថាខ្ញុំមានអាយុត្រឹមតែ1ខែនៅក្នុងផ្ទៃម្ដាយរបស់ខ្ញុំហ្នឹងណាគាត់ក៏បាយគ្នាហើយ ចាំទៅម្ដាយខ្ញុំគាត់ដឹករថយន្តមកភ្នំពេញបន្ទាប់មកគាត់ក៏បន្តទៅខាងខេត្តកពតចា៎ហើយខ្ញុំអាយុបានប្រហែលជា8ឆ្នាំម្ដាយរបស់ខ្ញុំគាត់ក៏អើលត្រឡប់មកខាងបាត់ដំបងចា៎ដូច្នេះខ្ញុំបានដឹងក្តីនៅខាងខេត្តបាត់ដំបងហើយក្នុងម្លងពេលនោះគឺម្ដាយរបស់ខ្ញុំគាត់មិនម៉ាយបានហើយមានកូនពីរហើយក្នុងនោះដែរគឺជីវភាពពិតជាពិបាកមែនទែនស្ទើរតែថានិយាយរួមទៅបើនៅផ្ទះវិញក៏ដូចគ្នាដែរផ្ទះវាផ្ទះ トレดមកចំហៀងហើយព្រលៀងមកគឺលិចចារត់ទៅតាមនឹងអញ្ចឹងដែរហើយធ្វើឲ្យយើងហ្នឹងប្រាកដក្នុងការរៀនសូត្រមែនតើតំឡុងឆ្នាំណាដែរអឺកាលនោះគឺប្រហែលជាឆ្នាំ89 90 91ណាបាទចាឡំពេលហ្នឹង90 93គឺខ្ញុំបានមករៀននៅភ្នំពេញវិញព្រោះដោយសារពេលនោះគឺមិនអាចគាត់ខ្វះខាតចាបានធ្វើឲ្យខ្ញុំហ្នឹងបានមករៀននៅភ្នំពេញបានជាមួយនឹងអ៊ំរបស់ខ្ញុំនៅខាងអាគិនស្វាយបាទ tokin spy នឹងអញ្ចឹងការរៀននឹងក៏ក៏បានតស៊ូពេលនោះយើងបានបន្តរៀនជាមួយនឹងខាងអ៊ំរបស់ខ្ញុំហ្នឹងគាត់ចិញ្ចឹមជ្រូកចា៎ហើយខ្ញុំទូចមែនតើប៉ុន្តែខ្ញុំត្រូវរ៉ាប់រងជាមួយនឹងការដាក់បាយជ្រូកមួយថ្ងៃហ្នឹងប្រហែលជា30ជ្រូកព្រមមេជ្រូកគេគេនៅនោះគេចិញ្ចឹមជ្រូកពូចចា៎អញ្ចឹងខ្ញុំតូចខ្ញុំត្រូវងើបម៉ោង4ដើម្បីដាំបបោធ្វើបាយជ្រូកហ្នឹងយើងអឺដើម្បីដាក់បាយជ្រូកឲ្យបានតើរៀនចា៎បន្តមកយើងក៏បានរៀនចាប់នៅក្នុងឋានៈទី12 អក្សមក៏បានធ្វើដំណើរទៅខាងខេត្តបាត់ដំបងវិញដោយតាមរថភ្លើងចា៎បែរកាលនោះគឺរថភ្លើងបាននៅរថភ្លើងហើយពេលនោះគឺអត់មានលុយទេគឺគិតថាធ្វើម៉េចឲ្យតើបានដល់ផ្ទះសិនចា៎ហើយពេលនោះគឺប្រហែលមិនមានបងតូចបងធំនៅមុកក្រាទៀតគេវាយយកលុយអស់លេងប៉ុន្តែក៏មានគេអ្នកល្អដែលគេទិញបាយឲ្យញ៉ាំហើយឲ្យលុយ5000ជិះរថភ្លើងទៅបាត់ដំបងចា៎មកដល់បាត់ដំបងគឺម៉ោង2យប់ ចាំមកទៀតទៅចា៎អឺម៉ោង2យប់ហ្នឹងគឺទៅដល់គឺលងឹតមែនតើផ្លូវទៅផ្ទះខ្ញុំគឺអត់មានភ្លើង loy សម័យនេះទេចា៎បាទហាច់ដើរទៅរាវរាវរាវទៅដល់ផ្ទះពីរានៃខេត្តបាត់ដំបងនេះទៅដល់ខាង ប hmm. like ok so so, right. so, <us> <else> ាទស្លាកាច់បាទទៅដល់ខាងភូមិដំណាំស្វ័យខ្ញុំស្លាកាច់ដែលខ្ញុំរស់បច្ចុប្បន្នហ្នឹងដែលមកដ ਾਇ របស់ខ្ញុំនៅបច្ចុប្បន្នហ្នឹងបាទទៅដល់គឺខ្ញុំហៅម្ដាយខ្ញុំហើយគាត់ក៏បើកភារគាត់សួរតាអ្នកណាគេខ្ញុំថាខ្ញុំបានមកវិញហើយព្រោះខ្ញុំឈប់រៀនហើយប៉ិពេលនោះខ្ញុំរៀនចប់ថ្នាក់ទី12ហើយចឹងបានគេថាចាប់ពីទៅភ្នំពេញគឺមិនមិនមានពេលមកផ្ទះទេអត់អត់ទេរហូតដល់ចាប់ប្រហែលឆ្នាំកាលនោះកាលនោះខ្ញុំមករៀនហ្នឹងប្រហែលជាចូល6ឆ្នាំដែលខ្ញុំឆ្លាក់ពីបាទ បាត like ់ដងមកហើយណាបាទហើយ6ឆ្នាំហ្នឹងគឺគ្លៃដែលថាពេលនោះគឺរៀនរៀងប្រកាយលោកគ្រូគាត់ឲ្យផ្លោះបាទខ្ញុំផ្លោះដល់ទៅ2ដងចា៎បាទផ្លោះទី7ចូលទី9ទី9ចូលទី12បាទគាត់ឲ្យផ្លោះអញ្ចឹងបន្ទាប់ពីចប់ការសិក្សាថ្នាក់ទី12ហើយវិជ្ជាជីវៈជីវិតថ្មីមួយទៀតហើយពួកដែលចប់ការសិក្សាអញ្ចឹងលោកមានតទៀតទេឬក៏ទៅប្រកបការងារអីផ្សេងអើនៅពេលដែលរៀនចប់វិទ្យាល័យហ្នឹងគឺមកដល់គឺអត់មានការងារឲ្យធ្វើទេហើយណាមួយយើងអត់មានចំណេះដឹងអីដែរ បងអាចនិយាយថាយើងគ្រាន់តែរៀនចប់កាលពីយុវវ័យរបស់យើងកាលពេលហ្នឹងបាទអត់មានអីព្រោះតែព្រោះសម័យហ្នឹងបាទក៏ចាប់តាមសុំគេធ្វើការបងនិយាយទៅព្រោះបងប្រុសរបស់ខ្ញុំក៏នៅខាច់កពតបាត់ហើយចឹងនៅតែពីរនាក់ម្ដាយកូនទេហើយម្ដាយខ្ញុំគាត់លក់ត្រីងៀតអេងទិញទួយប៉ះហុកអីនៅផ្សារហ្នឹងបាទហើយឲ្យនិយាយរួមជីវភាពវាខ្វះខាតហើយអត់មានអាចមានលុយមានកាក់ធ្វើតែផងព្រោះតែរបស់យើងក៏តូចតែដីប៉ុណ្ណាតែប៉ុណ្ណឹងណាបាទអញ្ចឹង អត់ដ per ឹងថាធ្វើអីទេគឺដបងឡាយគឺទៅទៅជីកលូគេសិនលូគេធ្វើបក្គុនណាប៉ុន្តែយើងជីកលូគេជីកលូគេគេឲ្យយើងមួយថ្ងៃ3000ឬក៏5000ហ្នឹងបានប្រហែលលូដែរអឺមួយថ្ងៃហ្នឹងយើងជីកបានតែមួយកន្លែងហ្នឹងទេព្រោះលូវាត្រូវដាក់5កង់អញ្ចឹងយើងជីកតែមួយថ្ងៃហ្នឹងបានតែមួយលូហ្នឹងទេបន្ទាប់មកពីហ្នឹងមកក៏ ចេះតែដាល់ស្វែងរកការងារធ្វើដូចជាជាងដែកជាងឈើបាទខ្ញុំធ្វើអះអីដូចជាជាងឆ្លាក់អីក៏ខ្ញុំធ្វើដែរបាទរហូតដល់ថ្ងៃមួយខ្ញុំក៏បានស្គាល់បងប្រុសម្នាក់ដែលនៅខាងផ្សារបាទអញ្ចឹងអាជីពការនៅក្នុងភាសាខេតបាត់ដងទាំងអស់គឺជាស្គាល់ខ្ញុំខ្ញុំបានចូលទៅធ្វើការនៅក្នុងភាសាហ្នឹងរយៈពេល7ឆ្នាំគឺចាប់ពីនោះមកគឺខ្ញុំស្គាល់កលវិទ្យាសាស្ត្របានច្បាស់មែនទែនធ្វើធ្វើអីក៏បាននៅក្នុងភាសាបាទក្នុងភាសាជាដើមងគឺសន្ធិសកចា៎បាទសន្ធិសកភាសា អើបន្ទាប់មកគឺឃើញឃើញយើងថាយើងហ្នឹងប្រកែនិយាយហើយតំណែងល្អក៏គេឲ្យយើងធ្វើខាងយីមម៉ូតូយីមយីមម៉ូតូនៅខាងមុខផ្សារហ្នឹងបាទព្រោះវាអាចមានចំនួនខនបាដែលយើងដោះស្រាយការហូបចុកភយើងបើយើងធ្វើសនសុខយើងជីបានភក្តខែបាទអញ្ចឹងខ្ញុំក៏បានធ្វើអ្នកយីមកង់យីមម៉ូតូហ្នឹងទៀតបន្ទាប់មកក៏ខាងផ្សារគេខ្វះអ្នកយោផស៊ី អញ្ចឹងគាត់គេលើកខ្ញុំយកជាបស៊ីហើយខ្ញុំឡើងជាមេបស៊ីអញ្ចឹងវាអាចបង្រៀនខ្ញុំម្ដងតិចម្ដងតិចអញ្ចឹងអាជីពក៏ទាំងអស់នៅក្នុងខេត្តបាត់ដំបងភាសាថ្មីភាសាណាត់និងភាសាបឹងឈូកបាទចាំពួកគាត់ស្គាល់ខ្ញុំច្រើនមែនតើព្រោះដោយសារតែក្នុងនោះគេថាអ្នកបស៊ីគាត់រៀងកាយបន្តិចក៏តែជាក់ស្ដែងខ្ញុំជាកូនអ្នកអត់ហើយធម្មតាខ្ញុំជួយចិត្តប្រើបាទនៅឲ្វីដែលខ្ញុំ ជាជំនាញរបស់ខ្ញុំហ្នឹងគឺជំនអ្នកតំណងល្អចាជាមួយនឹងមនុស្សទូទៅដើម្បីខ្ញុំបញ្ជ្រាបខ្លួនខ្ញុំចូលទៅក្នុងការងារហ្នឹងតែដូច្នេះហើយធ្វើឲ្យខ្ញុំហ្នឹងទទួលបានការរាប់អានពីបាទអាជីវករឆ្នើមមែនទែនចាអញ្ចឹងរយៈពេល7ឆ្នាំបម្រើការងារនៅផ្សារពែព័ន្ធផ្នែកផ្សេងៗនៅលោកបាននិកនេះចាអញ្ចឹងមិនចាប់ពីនេះទៅយ៉ាងម៉េចទៀតអឺបន្ទាប់មកខ្ញុំបានចាប់ពីហ្នឹងមកក៏បានបាទបញ្ឈប់ការងារនៅខាងផ្សារពីព្រោះថាឆ្នាំណាដែរឆ្នាំ2000 ដូចឆ្នាំ2010ដល់2011ចា2011ចាពេលនោះគឺមេរបស់ខ្ញុំគាត់បានទទួលមតនភិបអញ្ចឹងគាត់បានស្លាប់ហើយខ្ញុំក៏បានមិនចាប់ការងារនេះនៅកន្លែងហ្នឹងបាទហើយក៏អត់មានការងារឲ្យធ្វើបន្ថែមទៀតដែរមានផាណូគាត់គឺជាកូនសះរបស់ខ្ញុំពីមុនជាកូនសះជាកូនសះរបស់ខ្ញុំកាលនៅក្នុងភូមិហើយក៏ធ្លាប់ទៅញ៉ាំបាយតែជាមួយ ចាអញ្ចឹងគាត់បាទគាត់ក៏បានណែនាំខ្ញុំថាគួរតែទៅធ្វើការជាមួយនឹងគាត់ទៅព្រោះខ្ញុំជាគ្រូភាសាអង់គ្លេសផងបាទអញ្ចឹងក៏គាត់អោយខ្ញុំទៅធ្វើការជាមួយនឹងបបបតេដើម្បីឲ្យខ្ញុំនឹងមានការអភិវឌ្ឍភាសារបស់ខ្ញុំឡើងវិញឲ្យខ្ញុំណឹកឃើញឡើងវិញដល់ពេលនោះខ្ញុំក៏បានណឹកឃើញភាសាច្រើនខ្ញុំនិយាយបានល្អហើយខ្ញុំក៏មានកម្រិតមួយថាគួរតែទីងកង់3មួយរត់ថា បកទៅក្នុងឆ្នាំអរយៈពេលហ្នឹងគឺសម្បូរចែកច្រើនប្រភេទកង់3ចា៎ពេលហ្នឹងគឺធ្វើឲ្យខ្ញុំហ្នឹងមិនឃើញថាកង់3គេរោចំណូលយ៉ាងម៉េចអត់ទាន់ចេះទេប៉ុន្តែមានបងប្រុសម្នាក់គាត់ក៏ណែនាំដែរថាអឺក្រុមហ៊ុនឯងចេះភាសាអង់គ្លេសចឹងបើមិនស្ិនជីមានកង់3នៅសន្តាគារជាមួយខ្ញុំបែបល្អចា៎ពេលហ្នឹងខ្ញុំក៏បានធ្វើការជាមួយនឹងអេណាដែលជាជំនាញអឺ គាត់ជិះអង់គ្លេសសុចិញក៏បានស្គាល់គាត់ដែរមិញទៅបាទអឺគាត់ឈ្មោះអេណាហើយគាត់បានធ្វើការបង្រៀនខ្ញុំនៅភាសាអង់គ្លេសច្រើនហើយនឹងណែនាំខ្ញុំដែរពេលនោះគឺខ្ញុំធ្វើបានតែមួយឆ្នាំទេការងារនៅកន្លែងគាត់បាទក៏មានការណឹកឃើញភាសាអង់គ្លេសរបស់ខ្ញុំឡើងវិញខ្ញុំក៏ផ្លាស់ប្ដូរទៅធ្វើការជាមួយគាត់ហ្នឹងទៅរត់កង់3ចា៎រយៈពេលនៃការរត់កង់3របស់ខ្ញុំគឺខ្ញុំស្គាល់បានគ្រប់រសជាតិព្រោះនៅពេលដែលយើងរត់ម៉ូតូកង់3ដឹកភាវមានពេលខះភ្លៀងបាទ បាទនិយាយពីទស្សនវិជ្ជាហ្នឹងគឺអ្នកឃើញថាកំសត់ណាហ่าពុំដែរបានស្លៀកសម្លៀកបំពាក់ស្អាតបានចេះទេបាទនិយាយទៅគឺមួយថ្ងៃមួយថ្ងៃនៅតែបេនឡានចាំទទួលភ្ញៀវពីសន្តហាគីដែលគេបាន booking នៅក្នុងសន្តហាគីនីមួយៗអញ្ចឹងបាទយើងចាំទទួលគាត់ឲ្យក៏យកគាត់មកដាក់សន្តហាគីអត់អត់អត់យកលុយចេញអត់បានលុយចេញពេលនោះគឺយើងរងចាំនៅពេលដែលគាត់ស្អាតឡើងគាត់ណាត់ជាងដើរទៅបានណាត់លុយបាទអញ្ចឹងមានពេលខ្លះក៏បានពេលខ្លះក៏អត់ហើយយ៉ាប់ពេលដែលយើងរੌហ្នឹងគឺ6 ចឹងធ្វើឲ្យខ្ញុំនឹងមិនអាចថាពលិលណាទៅតែអាចទៅឲ្យខ្ញុំនឹងមានលុយរៀបចំគ្រួសាររបស់ខ្ញុំវាអត់អត់មានសោះបើយើងរង់បាន15ដុល្លារឬក៏20ដុល្លារយើងចំណាយទៅលើសាំងឬក៏យើងធ្វើម៉ូតូរបស់យើងនឹងវាអស់បាទអត់ទេបាទអត់សោះទេចឹងវាធ្វើឲ្យខ្ញុំនឹងពិបាកមែនតើលហូតដល់ទៅពេលខ្លះភ្លៀងមានភញៀវខ្លះក៏គាត់ចិត្តល្អក៏គាត់បានឲ្យធីបបាទបើយើងនិយាយទៅពីប្រវត្តិដែលយើងតាំងពីកើតមកដល់ពេលនេះវា ฉลองកាត់ច្រើននេះខ្ញុំក្រាន់តែកាត់ប៉ុន្តែវាមានការពិបាកច្រើនសម្រាប់ខ្ញុំដែលជាក្មេងអត់មានឪពុកហើយធ្វើឲ្យខ្ញុំនឹងផ្លាស់ប្ដូរនៅ អឺបាការងាររបស់ខ្ញុំមកដល់ពេលនេះគឺខ្ញុំបានផ្លាស់ប្ដូរឲ្យជោគជ័យនៅក្នុងជីវិតរបស់ខ្ញុំលោកបរិទ្ធខ្ញុំនៅតែឆ្ងល់ថាពីមុនចាកក្នុងក្រុមគ្រួសារពិបាកហើយតុបីជាផ្លាស់ប្ដូរមុខរបរហើយការងារដែលខ្ញុំបានសង្កេតឃើញអមាញ់មិញដូចជាមិនសូវខុសគ្នាទេបានន័យថាភិក្ខ្រចារាគឺប្រើកម្លាំងពលកម្មច្រើនហេតុអ្វីបានជាឥឡូវនេះវាឬជាបានដៃខ្នងដៃត្រឡប់មកដល់ទីនេះ ព្រោះការងាររហូតដល់ទៅខ្លាយទៅជាប្រធានផ្នែកធនធានមនុស្សហើយបាទនិយាយពីការមើលខុសត្រូវគឺរហូតដល់អ្នកដែលជាបុគ្គលិករហូតដល់ជាង300អ្នកទៀតបាទអានេះជាក់ស្ដែងមែនតើតាមពិតទាំងអស់នេះនៅក្នុងជីវិតបស់មនុស្សម្នាក់ម្នាក់ឲ្យខ្ញុំតែងតែសង្កេតឃើញឲ្យខ្ញុំជាមនុស្សដែលចងចាំព្រោះជាមនុស្សម្នាក់ដែលជួចចិត្តកត់ត្រាទុកបាទឲ្យខ្ញុំសាកល្បងស្គាល់គេខ្ញុំយកវាមកដើម្បីធ្វើជាប័ត្រពិសោធន៍អញ្ចឹងខ្ញុំតែងតែគិតថា បងសិនជាខ្ញុំជួបនៅបញ្ហាបែបនេះហើយប័ណ្ណពិសោធន៍បែបនេះខ្ញុំយកវាមកសាវទុកនៅក្នុងកូកបាររបស់ខ្ញុំមានថ្ងៃមួយគឺខ្ញុំបានស្ដាប់នៅបាទ Facebook គឺមានហើយពេលហ្នឹងខ្ញុំបានស្ដាប់ជាមួយនឹងវីដេអូមួយរបស់គ្រូបង្រៀនបច្ចុប្បន្ននេះបាទគាត់បានធ្វើការដាស់ទឿននៅវីដេអូឃ្លីបមួយបាទធ្វើឲ្យខ្ញុំហ្នឹងមានការផ្លាស់ប្ដូរយ៉ាងខ្លាំងដោយសារដែលខ្ញុំបានជួបនឹងការរៀនប័ណ្ណពិសោធន៍នៅក្នុងជីវិតជាច្រើនហេតុអីបានជារឿងមួយនេះខ្ញុំបានផ្លាស់ប្ដូរ បាទន <hablando> <s sensory consciousness> ៅព <analysis> <mhtim Accidental> <halus> េលន <go>. ោះគឺខ្ញុំចាប់ដានផ្លាស់ប្ដូរពេលនោះវាម្ឡងពេលនោះម្ដាយរបស់ខ្ញុំគាត់ធ្លាក់ពីលើកែបម្ដាយទៀតអត់មានលុយទៅប៉ែតទេបាទយកកុំព្យូទ័រមួយដាក់ប្រចាំគេពេញនឹងមានអគុណជាមួយនឹងមិត្តភ័ក្ដិរបស់ខ្ញុំគឺលោកសុភិបម្នាក់ដែរដែលគាត់ឈ្មោះតនដែលគាត់លក់ទូសັບនៅខាងផ្សារបឹងជុំហើយគាត់អត់បានមើលកុំព្យូទ័រខ្ញុំនេះគាត់ព្រមឲ្យលុយតែម្ដងហើយខ្ញុំយកលុយហ្នឹងទៅឲ្យថ្លៃប៉ែតបាទគាត់ឲ្យដឹកម្ដាយខ្ញុំមកផ្ទះហើយខ្ញុំឲ្យគាត់10ដុល្លារខ្ញុំ ហ uhm. so -like ើយខ្ញុំបានយកម៉ូតូកង់បីរបស់ខ្ញុំមកទៅຕົកផ្ទះអ៊ំហើយខ្ញុំសម្រេចចិត្តជីកឡានមកភ្នំពេញជីកឡានមកភ្នំពេញមានមានកោដដៃច្បាស់ទៅត្រូវធ្វើអីទេឬក៏មកឲ្យទៅឬមកភ្នំពេញអត់ដឹងថាកោដដៃអីទេតែមានមុតភ័ក្រគាត់មានការងារបាទប៉ុន្តែពេលដែលមានការងារនោះគឺมันបានលុយទេខ្ញុំធ្វើការឲ្យគេ4ខែដើម្បីជូតអូហ្វីសឲ្យគេបាទអូបាទ4ខែហ្នឹងគឺមករៀន បាទយើងនៅអូហ្វីសគេធម្មតាយើងនៅក្នុងការយ៉ាឡ័យរបស់គេយើងត្រូវជួយសម្អាតគេបាទយើងតែលោកបានលើកឡើងថាមានតែ10ដុល្លារពីបាត់របស់មកដល់ភ្នំពេញបាត់ប្រកាសនេះជារឿងបិទរស់យ៉ាងម៉េចខ្ញុំចង់ទៅណារស់បែបម៉េចទៅពីព្រោះថា10ដុល្លារបើអ្នកនៅភ្នំពេញបើសិនជាអ្នកចាយវាយសំរុំបែបយ៉ាងឆរាយើងគិតថា2ថ្ងៃចុះបែបយ៉ាងឆរាចា2ថ្ងៃបាទនេះវាបិទប្រកាសដោយសារតែថ្ងៃនេះគឺខ្ញុំមាន10ដុល្លារហ្នឹងប៉ុន្តែខ្ញុំមានមិត្តភក្តិរបស់ខ្ញុំម្នាក់ហើយគាត់ឈ្មោះលោក Cleverman បាទហើយបច្ចុប្បន្ននេះគឺគាត់ក្មេងកំប្រាអត់មានឧបុកម្ដាយដូចគ្នាដែរដូច្នេះក្មេងកំប្រានិងក្មេងកំប្រារត់រគ្នាដោយសារតែមានបាត់ពិសោធន៍នៅក្នុងជីវិតច្រើននៅពេលដែលគាត់កំប្រាខ្ញុំកំប្រាដែរហើយរាប់អានគ្នាឃើញថាចរិតដូចគ្នាហើយចូលជិតរាប់អានគ្នាអញ្ចឹងក៏បានធ្វើការរាប់អានគ្នាជាបងជាប្អូនបាទនៅពេលដែលខ្ញុំរាប់អានជាមួយនឹងគាត់ពេលដែលគាត់បាទពេលដែលខ្ញុំមកគឺគាត់តែងតែឧបធម្មបាទព្រោះគាត់ អឺនៅក្នុងសង្គមគាត់ឆ្លាតដែរច្រើនជាងខ្ញុំពួកកណ្ដាលក្រប្រទេសច្រើនបាទខ្ញុំគាត់ក្រាន់តែប្រាប់ថាมันបាច់ភ័យទេឯតាមការពិតពេលខ្លះគាត់អត់មានលុយក្នុងខ្លួនទេតែគាត់នៅគាត់ប្រាប់លើកទឹកចិត្តខ្ញុំថាมันបាច់ភ័យទេចានៅចុះនៅពេលនោះគឺខ្ញុំនៅបន្តការនៅឲ្យបានកម្លាំងចិត្តពីពួកគាត់ខ្ញុំក៏ចាប់បានធ្វើការរៀនរៀនអំពីអ្វីដែលខ្ញុំចង់ធ្វើ ច yes. uh, we yes. uh, ា៎បាទចុះបន្តពីរយៈពេល4ខែហើយឥឡូវនិយាយចេះសិនថាលោកមកដល់ភ្នំពេញនេះប្រហែលឆ្នាំហើយចំណាយពេលវេលាយ៉ាងម៉េចខ្លះបាទអរយៈពេលដែលខ្ញុំមកដល់ភ្នំពេញនេះគឺ3ឆ្នាំកន្លះចា៎ជា3ឆ្នាំកន្លះហើយដែលខ្ញុំបានមកនៅក្នុងព្រំពេញនេះហើយផ្លាស់ប្តូរពីជីវភាពមួយទៅជីវភាពមួយនេះអរយៈពេល3ឆ្នាំកន្លះនេះគឺមុនដំបូងគឺ4ខែដែលយើងធ្វើការជួលអូហ្វិសឲ្យគេដែលអត់បានលុយមួយរៀលទេបាទដើម្បីរៀនហើយលួចមើលគេពេលដែលគេ បាទប no <that's> ានធ្វើការតិចតាចហើយនឹងប្រភិសាជាមួយនឹងភៀវអីយ៉ាងចឹងយើងវាគួរការសញ្ញាគេបាទសញ្ញាគេឲ្យមកចាំគេដឹកដៃយើងមកមើលយើងមើលគេថាហ្នឹងគេធ្វើមិនជំមើលហ្នឹងគេធ្វើមិនដល់ពេលហ្នឹងខ្ញុំជួយចត់សេវដោយខ្ញុំមិននិយាយអញ្ចឹងខ្ញុំកាត់ត្រាទុកនៅពេលថ្ងៃមួយវាសម្ងាងល្អដែរដល់ពេលអ្នកដែលគាត់ធ្វើហ្នឹងអត់នៅអញ្ចឹងខ្ញុំជួយចាត់បង្ហាញសមត្ថភាពដែរខ្ញុំក៏បង្ហាញសមត្ថភាពរបស់ខ្ញុំ ចាប់តាំងពីថ្ងៃដែលខ្ញុំបានបង្ហាញសមត្ថភាពមកគឺមានក្រុមការងារដតីក៏បានមើលហើយមើលហើយថ្ងៃគាត់ថ្ងៃក្រោយគាត់ចេះតែទម្លាក់ការងារនឹងឲ្យខ្ញុំធ្វើបាទទម្លាក់ការងារនឹងឲ្យខ្ញុំធ្វើស្រាប់តែថ្ងៃមួយខ្ញុំមានមានលុយខ្លះហើយពេលនឹងចាប់បានគេទម្លាក់ការងារឲ្យខ្ញុំមានលុយខ្លះហើយបាទអញ្ចឹងក៏ចាប់បានលុយនោះមក បាន uhm ខ្លួនតិចទៅសំលៀកអំពាក់ឯងចាំណាបាទចាំខ្លួនហើយវាសំជាមួយនឹងការងាររបស់យើងបាទអញពេលនោះក៏ចាប់ដើមបន្តធ្វើថ្ងៃមួយក៏ខ្ញុំចាប់ដើមធ្វើការមួយហ្នឹងអឺខ្ញុំអាចនិយាយថាវាផ្លាស់ប្ដូរតែមួយថ្ងៃថ្ងៃហ្នឹងគឺធ្វើឲ្យខ្ញុំមិនអាចបំភ្លេចបានទេក៏មានអតិថិជនគាត់បាទខលមកខ្ញុំហើយដើម្បីអឺតែងនៅផលិតផលរបស់ខ្ញុំណា អញ្ចឹងក៏ពីពេលហ្នឹងទៅក៏ចាប់ផ្ដើមកម្លាំងចិត្តផងហើយផ្លាស់ប្ដូរការងារនិងមានចំណោទបន្ថែមទៀតតើបាទហ្នឹងហើយពេលហ្នឹងគឺគាត់ចាប់ផ្ដើមមកគាត់គឺយកត្រង់ទ្រាយធំចា៎បាទពេលនោះគឺខ្ញុំសប្បាយចិត្តមែនតើអវ័យដែលខ្ញុំបានរៀនមកគឺវាចូលទៅក្នុងអវ័យដែលខ្ញុំបានត្រៀមតុកហ្នឹងហើយជាកូនដៃដែលខ្ញុំបានដាក់ហ្នឹងស្ ياب តទៅវិញគឺជាកម្លាំងចិត្តដ៏មហិមាមួយមួយដែលធ្វើឲ្យខ្ញុំហ្នឹងអាចបន្តមកដល់ពេលនេះបានចា៎បាទកម្លាំងមុនដំបូងរបស់ខ្ញុំ តែឃើញថាខ្សែជីវិតរបស់ ਲੋ កបរិទ្ធបាទស្ដាប់ទៅមានមនុស្សជាច្រើនក៏ក៏ចែកអារម្មណ៍ដែរចង់ដឹងបន្ថែមទៀតក្រៅពីការចែកម лей បបិស ਾਲ នេះចង់ដឹងថាមានកຸນលឹះអីឬក៏ ਲੋ កបានតាំងចិត្តយ៉ាងដូចម្ដេចដែលជារៀងរាល់ថ្ងៃរហូតដល់បច្ចុប្បន្ននេះវារៀងផ្លាស់ប្ដូរច្រើនមែនតើចាប់តាំងពីការរស់នៅក្នុងបណ្ដាខេត្តនានាផ្សេងៗហ្នឹងហើយសំខាន់គឺបើយើងប្រៀបធៀបពីមុករបរ ចាំមកក្របោចាប់ផ្ដើមព្រាមជាបើយើងនិយាយនេះគឺថាកម្មកប្រើកម្លាំងដើម្បីបានប្រចាំថ្ងៃទេចាមិនអត់ការងារក៏អត់บ่មានក៏ក៏មានទៅអញ្ចឹងរហូតដល់ផ្លាស់ប្ដូរមកដល់បច្ចុប្បន្នអញ្ចឹងប្រៀបធៀបពីកម្រិតប្រភេទកម្មករហូតដល់ធ្វើជាប្រធានផ្នែកគ្រប់គ្រងធនធានមនុស្សចារបស់ក្រមហ៊ុនមួយជាប្រភេទក្រមហ៊ុនអចលនៈទ្របធំមួយក្នុងប្រទេសកម្ពុជាដែរអញ្ចឹងចង់ឲ្យលោកចុងក្រោយនេះលើកឡើងអំពីទស្សនៈឬក៏អាយដែលលោកគាត់ថាយុវជនជាពិសេសចំនួនក្រោយដែលគួរតែ អ <laughs> <Hello, Chief>. ាយស្វែងយល់បន្តតាមទៀតបាទអរគុណកញ្ញាសុជីងដែលផ្ដល់ឱកាសឲ្យខ្ញុំធ្វើការបាត់ឆ្លើយនៅចំណុចមួយនេះអឺមែនតើទៅខ្ញុំតែងតែគិតថាបាទការរៀនគឺសំខាន់ចា៎ដូច្នេះហើយខ្ញុំចង់ផ្ដល់ជាបាទនៅប័ត្រពិសោធន៍របស់ខ្ញុំជូនទៅដល់អឺបាទយុវជនចំនួនក្រោយហើយក៏ដូចជាបាទអ្នកវ័យសម្បាខ្ញុំក៏ដែរពេលខ្លះភាពជោគជ័យវាមិនមែនបានមកដោយស្រួលទេហើយក៏មិនចាំពេលយូរដែរព្រោះតែមួយព្រិចភ្នែកទេ ប៉ុន្តែយើងកំភិចក្នុងការរៀនតាមការពិតគឺខ្ញុំរៀនទាំងអស់បាទការរៀនរបស់ខ្ញុំហ្នឹងគឺខ្ញុំមានកលលឹះរបស់ខ្ញុំគឺខ្ញុំចាំរៀនមិនចាំបាច់ទៅសាលាបាទមិនចាំបាច់ទៅសាលាល្អឯងប៉ុន្តែខ្ញុំផ្ដើមចេញពីខ្ញុំគឺខ្ញុំខំធ្វើការរៀនហើយខ្ញុំយកវាមកទុកហើយខ្ញុំយកមកអនុវត្តហើយខ្ញុំបានកំណត់នៅគោលដៅរបស់ខ្ញុំត្រឹមត្រឹមបាទហើយខ្ញុំបានចេះចេះរៀបចំប្រព័ន្ធការងាររបស់ខ្ញុំតាមប្រព័ន្ធការងាររបស់រៀមច្បង បាទចាសស្ដែងខ្ញុំបានរៀនជាមួយនឹងអធិណៈដឹកនាំជាច្រើននៅក្នុងជាពិសេសគឺអ្នកនៅធ្វើការខាងអាចារ្យណាក់ត្រួតចាបាទអញ្ចឹងខ្ញុំមិនបានចាំថាទៅរៀននៅសាលាល្អទេគឺខ្ញុំគ្រាន់តែរៀនបាទនៅវីដេអូខ្ល្លៃៗរបស់គាត់ហើយខ្ញុំអាចយកវាមកប umbai ខ្លួនឯងបាទជាការតស៊ូរបស់ខ្ញុំហើយមិនបោះបង់ខ្ញុំតែងតែគិតថាបាទជីវភាពរបស់ខ្ញុំពីមុនមកពិបាកយ៉ាងនេះមកដល់ពេលនេះអ្វីក៏ខ្ញុំអាចមានហើយបច្ចុប្បន្ននេះខ្ញុំអាច អរនីយ terus terus ថាมันមានខ្លាំងតែគ្រាន់តែថាมันខ្វះដូចមុនទេយើងអាចគេមានអីយើងមានហ្នឹងយើងមានឡានយើងមានផ្ទះវិឡាយើងមាន resort មកដល់ពេលនេះគឺយើងធ្វើឲ្យយើងហ្នឹងផ្លាស់ប្ដូរខ្លាំងមែនតើតែมันអាចនិយាយទៅយើងមិនគួរឲ្យជឿហើយខ្ញុំជឿថាបាទអ្នកដែលស្គាល់ខ្ញុំជាពិសេសខេតបាត់ដំបងពេលដែលបានឃើញខ្ញុំនៅបាទលើកញ្ចក់ទូទាស់គាត់ប្រកាសជាផ្នែកអារម្មណ៍ គាត់ថាបគោលម្នាក់នេះធ្លាប់តាយយាមកង់ម៉ូតូបាទធ្លាប់តាយជាសាន់ដិចធ្លាប់តាយជាអ្នកបផ្សាដែកធ្លាប់តាយជាអ្នកបាទធ្វើតកទੂបាទធ្លាប់តាយជាអ្នកធ្វើបង្គុនប៉ុន្តែមកដល់ពេលនេះគាត់បានផ្លាស់ប្ដូរខ្ល้ายទៅជាសហគ្រិនមួយរូបហើយខ្ល้ายទៅជាគ្រូបណ្ដុះបណ្ដាលម្នាក់បាទជាគ្រូបណ្ដុះបណ្ដាលនៅក្នុងវិស័យចောင်းណាស់ទ្រាំអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនទៅដល់បុគ្គលជនចំនួនច្រើនកុំគិតថាយើងមិនអាចធ្វើបាន គឺអ្វីក៏យើងអាចធ្វើបានដែរគ្រាន់តែថាឲ្យយើងនឹងមានការប្រឹងប្រែងរៀនហើយកំបោះបងវាបាទមហាសិទ្ធិទៅលើពិភពលោកនេះគឺគ្មានម្នាក់ណាម្នាក់នៅអង្គុយស្រួលទេដែលអាចបាទមានតัวបាននូវភាពជោគជ័យនឹងបានគឺម្នាក់ម្នាក់គាត់ប្រឹងប្រែងខ្លាំងមែនទែនឲ្យតัวភាពឈឺចាប់ខ្លាំងណាស់នៅក្នុងជីវិតរបស់គាត់ជាក់ស្ដែងថ្ងៃនេះខ្ញុំក៏សម្ដែងចិត្តឲ្យខ្ញុំចង់លាតតាអំពីជីវិតរបស់ខ្ញុំពិតពីមុនខ្ញុំគ្រាន់តែជាក្មេងកំប្រាដែល រឹកអច្ចាយបែយកលុយទៅរៀនភាសាអង់គ្លេសបាទហើយយកវាមកបំពេញការងារខ្លះខ្លះប៉ុន្តែពេលនេះគឺខ្ញុំបានផ្លាស់ប្ដូរទាំងស្រុងគឺខ្ញុំផ្លាស់ប្ដូរដោយវិស័យអចលនទ្រព្យខ្ញុំតេញដីຕົកខ្ញុំចំណេញបាទខ្ញុំលក់វិញខ្ញុំចំណេញខ្ញុំយកអាគ្លុយចំណេញរបស់ខ្ញុំហ្នឹងទៅធ្វើការវិនិយោគជាមួយនឹងដៃគូផ្សេងៗដែលខ្ញុំកត់ថាជាក្រុមហ៊ុនច្បាស់លាស់បាទនេះគឺជាចំណេញដែលខ្ញុំចាប់បានហើយខ្ញុំសូត្រតាមទៅយុវជនចំនួនក្រោយដែរថាយើងរៀន បាទរៀនឲ្យបានច្រាមបំផុតហើយជឿជាក់លើខ្លួនឯងថានឹងអាចធ្វើបានបើគិតថាធ្វើមិនបានទេអ្នកទាំងអស់គ្នាសូមមើលគំរូខ្ញុំព្រោះខ្ញុំក្រាន់ដែលជាអ្នករត់ខង់3កាត្រេកាត្រាបាទជាអ្នកធ្វើការកប៉ិចកប៉ុកដែលប្រើកម្លាំងដូចកញ្ញាបាននិយាយអញ្ចឹងបាទមកផ្លាស់ដូរខ្ល้ายទៅជាសហគមន៍1អានឹងវា បាទអាចយកទៅគិតបានចាតែមួយពព្រិចភ្នែកទេយើងអាចដឹងពីអ្វីយើងគិតខំប្រឹងប្រែងបើជីវិតទទួលបានលទ្ធផលអញ្ចឹងសង្ឃឹមថាវីដេអូនេះក៏ជាវីដេអូមួយដើម្បីឲ្យលោកនាងយូជីមេរីនមួយបែបដែរចាទោះបីមិនបានគ្រប់សពទៅលើប្រភេទជីវិតរបស់លោកអ្នកដូចជាលោកបុរិទ្ធប៉ុន្តែអាចថារៀនជាផ្នែកមួយក្នុងការខិតខំប្រឹងប្រែងរបស់លោកអ្នកគ្រប់គ្នាអញ្ចឹងមិនថាពីមុនក្រហើយក្ររហូតទេ គឺអាចក្រហើយក៏នឹងមានឬក៏ទូម្បីជាអ្នកខ្លះមានហើយព័តអាចនឹងຕະឡប់ទៅក្រវិញដែរបើមិនជាយើងអាចចេះខាតរក្សាអាចចេះគុំក្រងនៅការងារទាំងអស់នេះអរគុណសម្រាប់ការតាមដានទេសនារបស់លោកអ្នកទ្រឹស្ដីកជនទេសនានៅក្នុងកម្មវិធីព័តដើមមានការងារនៅពេលនេះនេះខ្ញុំស៊ូជីងរួមជាមួយនឹងចាលោកបុរិទ្ធចាវិកមុនសម្រាប់ថ្ងៃនេះសូមអរគុណនិងសូមជម្រាបលា